សំឡប្រហើរខ្មែរគឺជាមុខម្ហូបមួយប្រភេទដែលបងប្អូនខ្មែរអំពូមីងតាយាយនៅក្នុងប្រទេសកម្ពុជាស្គាល់ច្រើននិងធ្វើបរិភោគសឹងតែគ្រប់ផ្ទះទៅហើយនៅក្នុងវីដេអូនេះបងប្អូននឹងទទួលបានចំណេះដឹងនៃការធ្វើសំឡប្រហើរបានដោយងាយស្រួលសម្រាប់គ្រឿងផ្សំដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងធ្វើបណ្ដារៀបរាប់ជូនបងប្អូនសណ្ដាប់បណ្ដាបន្លែដែលខ្ញុំនឹងយកមកស្លប្រហើរនៅក្នុងថ្ងៃនេះមានដូចជាផ្លែល្ពៅននោងនិងស្លឹកបាសជាដើមបងប្អូនអាចបន្ថែមជាមួយនឹងបន្លែផ្សេងៗចូលក៏បានដែរបន្ទាប់ពីហាន់បន្លែបែបនេះរួចហើយបងប្អូនត្រូវមកហាន់ជាមួយនឹងសាច់ឬក៏បងប្អូនអាចដាក់ជាត្រីជំនួសវិញក៏បានបងប្អូនត្រូវហាន់គ្រឿងផ្សំដែលខ្ញុំបានបង្ហាញដែលមានដូចជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចរំដេងរមៀតខ្ជាយនិងខ្ទឹមសជាដើមបន្ទាប់មកបងប្អូនយកគ្រឿងផ្សំទាំងនោះយកមកដាក់ក្នុងត្បាល់តែមួយរួចហើយបងប្អូនកុំភ្លេចបន្ថែមជាមួយនឹងគ្រឿងទេសដែលមានដូចជាប៊ីចេងអំបិលហើយនិងម្ទេសហុយឬមួយក៏ម្ទេសលីងដែលម៉ត់នឹងយកមកបុកបញ្ចូលគ្នាដើម្បីឲ្យគ្រឿងយើងមានរសជាតិស្រាប់ហើយអ្វីដែលបងប្អូនគួរតែធ្វើបន្ទាប់នោះគឺបុកគ្រឿងផ្សំទាំងនោះឲ្យម៉ត់ឲ្យคล้ายជាល្បាយតែមួយដូចនៅក្នុងរូបភាពដែលខ្ញុំបានបង្ហាញបែបហ្នឹងអូខេបងប្អូនបន្ទាប់ពីបុកគ្រឿងបានម៉ត់បែបនេះហើយបងប្អូនអ្វីដែលមិនអាចភ្លេចបាននោះគឺប្រហុកចិញ្ច្រាំដែលយើងបានចិញ្ច្រាំរួចហើយយកមកដាក់ជាមួយគ្រឿងផ្សំដែលយើងបានបុកអំបញ្ញមិញដើម្បីឲ្យមានរសជាតិឈ្ងុយឆ្ងាញ់នៅក្នុងទឹកសម្លរបស់យើងបន្ទាប់ពីធ្វើគ្រឿងផ្សំទាំងនេះរួចហើយបងប្អូនត្រូវយកឆ្នាំងទៅដាក់លើភ្លើងរួចបន្ថែមជាមួយនឹងខ្លាញ់រួចហើយបងប្អូនដាក់ជាមួយនឹងគ្រឿងដែលយើងបានបុកអំបញ្ញមិញចូលបាញ់ជាបងប្អូនត្រូវតែកូរគ្រឿងផ្សំទាំងនោះឲ្យឡើងឈ្ងុយល្អទើបបងប្អូនដាក់សាច់តាមក្រោយបើមិនឈ្ងុយទេសម្លបងប្អូននឹងគ្មានរសជាតិឈ្ងុយនោះទេបងប្អូនឥឡូវនេះគ្រឿងផ្សំរបស់យើងគឺបានរងាស់ឈ្ងុយហើយអញ្ចឹងគឺយើងបន្ថែមជាមួយនឹងសាច់របស់យើងចូលលីងចូលគ្នាឲ្យសព្វគ្រឿងល្អដើម្បីឲ្យចូលជាតិគ្នាបន្ទាប់ពីរំងាស់គ្រឿងរួចហើយបងប្អូនត្រូវដាក់ទឹកចូលបងប្អូនអាចដាក់ទឹកតាមបរិមាណដែលបងប្អូនចង់បានមកណាបងប្អូនព្យាយាមធ្វើតាមជំហានដែលខ្ញុំបានប្រាប់នីមួយៗនឹងមកធានាថាមុខម្ហូបរបស់បងប្អូនថ្ងៃនេះនឹងមានរសជាតិឈ្ងុយឆ្ងាញ់ខ្លាំងជាមិនខានបន្ទាប់មកទៀតបងប្អូនត្រូវបិទគម្របឆ្នាំងទុកមួយសន្ទុះបន្ទាប់ពីមួយសន្ទុះក្រោយមកនៅពេលដែលបងប្អូនបើកគម្របឆ្នាំងនឹងឃើញទឹកសម្លយើងគឺពុះបែបនេះបងប្អូនត្រូវដាក់ជាមួយនឹងបន្លែយើងគឺល្ពៅមុនគេណាបងប្អូនដោយសារល្ពៅគឺវារឹងអញ្ចឹងហើយវាអាចនឹងកម្រឆ្អិនជាងបន្លែផ្សេងបន្ទាប់ពីដាក់រួចរាល់អស់ហើយបងប្អូនត្រូវបិទគម្របឆ្នាំងទុកមួយសន្ទុះដូចគ្នាអូខេឥឡូវហ្នឹងទឹកសម្លរបស់យើងគឺបានពុះម្ដងទៀតហើយបងប្អូនបើសិនជាបងប្អូនមានជាមួយនឹងស្បែកជ្រូកចំហៀវខ្លាញ់បែបនេះបងប្អូនយកមកដាក់មកបើអត់មានទេបងប្អូនបង់បន្លែផ្សេងដែលយើងមិនទាន់ដាក់នឹងចូលមកឲ្យហើយមកបងប្អូនសម្រាប់សម្លប្រហើរបងប្អូនធ្វើតាមមួយវគ្គបែបនេះបងប្អូនធានាថាទទួលបានរសជាតិដែលឆ្ងាញ់បំផុតហើយគឺខ្ញុំព្យាយាមបង្រៀនបងប្អូនធ្វើវិធីដែលងាយហើយមានរសជាតិឈ្ងុយឆ្ងាញ់បងប្អូនបិទគម្របទុកមកបន្ទាប់ពីយើងដាក់បន្លែរួចហើយទុកមួយសន្ទុះបងប្អូនដួសភ្លក់មកបើសិនជាបងប្អូនមានខ្វះឬក៏ស្ទើរគ្រឿងអីបងប្អូនដាក់បន្ថែមមកដើម្បីឲ្យគ្រឿងផ្សំរបស់យើងចូលជាមួយនឹងទឹកសម្លគឺមានរសជាតិឈ្ងុយឆ្ងាញ់ល្អបងប្អូនគឺខ្ញុំបន្ថែមជាមួយនឹងទឹកត្រីស្ករប៊ីចេងអំបិលបន្តិចនៅពេលអំបញ្ញមិញនេះឥឡូវនេះទឹកសម្លរបស់យើងដែលហៅថាសម្លប្រហើរខ្មែរគឺបានរួចរាល់ 100% ហើយបងប្អូនចា៎សំខាន់បងប្អូនទាំងអស់គ្នាកុំភ្លេចជួយ Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយដើម្បីទទួលបានវិធីធ្វើសម្លខ្មែរឬក៏វិធីធ្វើម្ហូបផ្សេងៗធានាថាបងប្អូននឹងធ្វើឲ្យគឺឆ្ងាញ់តែម្ដងចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ជូនពរបងប្អូនមានសុខភាពល្អប្រាជ្ញាវាងវៃអាយុយឺនយូរហើយមួយទៀតនោះគឺបន្ទាប់ពីធ្វើសម្លនេះហើយធានាថាប្តីរត់តែស្រឡាញ់ខ្លាំងហ្មងចា